បាទឥឡូវយើងទៅមើលផលិតផលក្រុមទី3បាទដែលហៅថាក្រុម body care បាទក្រុម body care នេះមាន roll on បាទ roll on មានពីរប្រភេទបាទអឺសម្រាប់សភាពបុរសសភាពនារីបាទ roll on ហ្នឹងគឺការពារកុំឲ្យជប់បាក់តេរីផ្សេងផ្សេងបាទពិសេសលើនេះទៀតគឺ roll on ហ្នឹងគឺមានក្លិនក្រអូបជប់រហូតដល់ទៅ24ម៉ោងទៀតផងបាទអឺបន្ទាប់មកទៀតគឺ sunscreen គឺការពារលេការពារកម្ដៅថ្ងៃបាទមុននឹងយើងចេញទៅក្រៅយើងអាចលាបលេ sunscreen នេះបានបាទធ្វើស្បែកយើងសបភ្លឺថ្លារលើបរលោងបាទខាងក្រោមនេះគឺជា lotion ហើយនិង shower cream បាទគឺសាប៊ូងូតទឹកហើយនិងសាប៊ូដុសខ្លួនពេលយើងងូតទឹកហើយនិងលេលាបការពារស្បែកបាទគឺការពារកុំឲ្យស្បែកយើងស្ងួតធ្វើស្បែកយើងមានសំណើមធ្វើស្បែកមានសុខភាពល្អបាទហើយខាងក្រោមនេះគឺជាថ្នាំដុសធ្មេញបាទគឺ benefit ទេគឺក្លិនក្រអូបមែនទែនគឺនៅពេលដែលយើងប្រើទៅគឺការពារកុំឲ្យយើងស្រីវធ្មេញបាទការពារកុំឲ្យយើងហូរឈាមតាមបញ្ចាញ់ធ្មេញជាដើមបាទ Veragel បាទ Veragel គឺប្រទាលប្រទុយកពើគឺបំរុងស្បែកធ្វើស្បែកយើងភ្លឺរលើបរលោងធ្វើស្បែកមុខយើងតឹងណែនល្អបាទ។